ថ្ងៃនេះបងលើកយកមុខម្ហូបគឺស្ពៃក្តោបឆាជាមួយនឹងសាច់ជ្រូកបំពងចាស្ពៃក្តោបឆាសាច់ជ្រូកបំពងចាអញ្ចឹងសូមជម្រាបជូនគ្រឿងផ្សំតែម្ដងបងកុំឲ្យខាត់ពេលចាគ្រឿងផ្សំមានដូចជាស្ពៃក្តោបចាពុទ្ធប្រធានបាត់យើងនិយាយពីស្ពៃក្តោបស្ពៃក្តោបមុនហ្មងណាចាសាច់ជ្រូក3ជាន់ចាចាខ្ទឹមសចាប្រេងខ្យងចាប្រេងឆាទឹកស៊ីអ៊ីវទឹកត្រីប៊ីចេងហើយនិងស្ករសបងចាមុនដំបូងទៅធ្វើយ៉ាងម៉េចបងចាមុនដំបូងគឺថាយើងត្រូវយកសាច់ជ្រូក3ជាន់យើងមកបំពងអបំពងសាច់ជ្រូក3ជាន់ណាបងជួយដាក់ខ្ទះឲ្យតែបងតែចុងភៅអត់ស្ឺស្ព័រចិត្តបើកអត់ចេញឯងបងជួយបើកឲ្យណាជួយបើកភ្លើងឲ្យហ្វ្រីអត់គិតលុយទេឲ្យតែភ្លក់ចាជាដំបងគឺយើងសាច់ជ្រូក3ជាន់គឺយើងបំពងវាឲ្យស្រួយបងឲ្យចាចាចាណែអូនបាច់ឆាអូយើងបាច់ដាក់ប្រេងឆាទេណោះព្រោះសាច់ជ្រូក3ជាន់យើងជាតិខ្លាំងណាចាចាបងចាមានអីបងជួយហ៎ឥឡូវអូនអូនចាប់មានតែបងឃើញអូនត្រៀមចាននេះត្រូវការលាយទឹកគ្រឿងផ្សំហ៎ចាលាយបងអញ្ចឹងបងជួយមើលសាច់ឲ្យបងអូនលាយទឹកគ្រឿងផ្សំឲ្យហើយអញ្ចឹងចាប្រាប់ទស្សនិកជនផងយើងដាក់ឲ្យខ្លះហើយចាបងគឺចេះផ្លិចអញ្ចឹងដាក់យកដាក់យកហ្មងចាយើងដាក់ប្រេងខ្យងមុនដំបូងបន្តមកទឹកដាក់ប្រេងខ្យងរួចហើយទឹកស្អ៊ីវស្អ៊ីវទឹកស្អ៊ីវរួចហើយយើងដាក់ទឹកត្រីចាបន្តមកប៊ីចេងសញ្ញាខ្ទះត្រវែកប៊ីចេងសញ្ញាខ្ទះត្រវែកចាចាចាបន្តមកគឺស្ករសចេះសាច់នេះបំពងឯងបងចាបងបំពងមួយគ្នាសាច់ហ្នឹងចាសាច់ហ្នឹងបំពងជាមួយគ្នាបងចាចាបងឥឡូវនេះគ្រឿងត្រូវបានលាយរួចហើយចាអញ្ចឹងរងចាំសាច់យើងនេះសិនបងអូនណោះតតតស្រួយទៅហ៎ចាបងចាចាចាអញ្ចឹងបានទេណាបងអូនណោះបងជួយបិទគេឲ្យដល់ពេលបានឲ្យប្រាប់ហ្នឹងអូយគ្រីមល្អមែនតែនឈ្ងុយហ្នឹងចារីរាល់ហើយអូអញ្ចឹងយើងបំពងសាច់សិនណោះចាបងហើយបន្តមកធ្វើអីទៀតបងអូនចាបងបន្តមកយើងចាប់ដាក់ឆាចាបងបំពងខ្ទឹមចាចាឥឡូវសាច់ជ្រូក3ជាន់បំពងរួចហើយចានឹងចាប់ដាំឆាស្ពៃហ៎ចាបងបំពងខ្ទឹមអូខ្ទឹមគេអត់ចិញ្ច្រាំទេណោះចាចាអូស្ដាយគេដុំដុំទៀតចាចាឥឡូវដាក់នេះចូលតាមអត់ឥឡូវបំពងហើយខ្ទឹមបំពងហមហើយឥឡូវយើងដាក់ចាចាក់មកទៅក្តាប់យើងអូនចាឡើងឈ្ងុយឯងជួយរាល់ហើយណាបងចារួចហើយបងអញ្ចឹងបិទភ្លើងមកជួយបិទភ្លើងមកអញ្ចឹងដួសដាក់ចានតាមម្ដងបងទៅទៅ
ងគួរចង់ញ៉ាំណានេះចាយើងដូចថាសិល្បៈក៏យើងទៅបីតែពិបាកមិនម្នាក់ៗដូចខំប្រឹងរៀនធ្វើម្ហូបធ្វើអីដែរណាពេលតនេណាចាបងចាចាហើយនេះបើតាមពិតទៅបងរតនានេះឥឡូវធម្មតាបងហៅរតនាបើឥឡូវលើថាសិល្បៈក៏ឥឡូវគេប្រកាសដូរឈ្មោះណាមានដូរឈ្មោះគេអត់ណាដូរតាបងដូរដែរអើយទុកតែដំបងសំពងក្រដៅឲ្យខ្ញុំក្នុងខ្លៅលាំងស្នាមដំបៅលូអមសងចំរៀងទឹកភ្នែករុក្ខជាតិបាំងម៉ែកមានអ្វីគុំផ្អែកបងក៏មានស្នាមបច្ឆាក្នុងនាមជាប្តីចិត្តអើយបួង